សន្តីកាតារីនជាព្រហ្មចារិនីនិងជាគ្រូបាជាយនៃព្រះសាអគមនៅទីក្រុងស៊ីយ៉ែនថ្ងៃទី29ខែមេសានាងកាតារីណាកើតនៅក្នុងស្រុកស៊ីយ៉ែនថ្ងៃទី25ខែមីនាឆ្នាំ1347នាងជាកូនពៅនៃក្រុមគ្រួសារដ៏ធំមួយនាងមានសម្រស់ស្អាតឆើតឆាយហើយមិនចង់រៀបការតាមទំនៀមទម្លាប់ទេនៅក្នុងឆ្នាំ1353កាលនោះនាងនៅក្មេងនៅឡើយនាងយល់ថាព្រះជាម្ចាស់សព្វប្រាថ្នាឲ្យនាងបំពេញការងារមួយដ៏ពិសេសដូច្នេះហើយបានជានាងត្រៀមខ្លួនក្នុងការបំពេញកិច្ចការនេះដោយអធិដ្ឋាននិងតមអាហារផងនាងបានថ្វាយខ្លួនទាំងស្រុងទៅព្រះជាម្ចាស់ហើយចាប់ផ្ដើមជាមួយបម្រើអ្នកក្រីក្រនៅសម័យនោះតាំងពីយូរណាស់មកហើយសម្ដេចប៉ាបបានចាកចេញពីទីក្រុងរ៉ូមប្រទេសអ៊ីតាលីទៅរស់នៅទីក្រុងអាវីញ៉ុងប្រទេសបារាំងដោយសារតែរឿងនយោបាយទោះបីនាងមិនចេះអក្សរក៏ដោយនាងក៏បានអង្វរសម្ដេចប៉ាបឲ្យវិលត្រឡប់មករស់នៅទីក្រុងរ៉ូមវិញដើម្បីកុំឲ្យព្រះសាអគមបែងចែកជាពីរយ៉ាងដូចនេះដោយសារនាងមានប្រាជ្ញាឆ្លៀវវៃនិងស្រឡាញ់ព្រះសហគមន៍ជាខ្លាំងបំផុតសម្ដេចប៉ាបក៏បានយល់ព្រមស្ដាប់និងធ្វើតាមនាងដោយសម្ដេចប៉ាបក្រេកើទី11បានត្រឡប់មកប្រថាប់នៅទីក្រុងរ៉ូមវិញក្នុងសតវត្សទី14ពោលគឺឆ្នាំ1376មុនពេលទទួលមរណភាពនាងកាតារីណាបានរងទុក្ខលំបាកយ៉ាងសែនវេទនាដោយសារនាងទទួលស្នាមរបួសដែកគោនៅលើដៃនិងជើងនិងឆ្អឹងជំនីរបស់នាងដោយព្រះយេស៊ូវដែលជាសញ្ញាសម្គាល់បញ្ជាក់ថានាងបានរួមទុក្ខជាមួយព្រះយេស៊ូវយ៉ាងជិតស្និទ្ធបំផុតនាងបានស្លាប់នៅទីក្រុងរ៉ូមនៅថ្ងៃទី29ខែមេសាឆ្នាំ1380ក្នុងវ័យ33ឆ្នាំនាងត្រូវបានព្រះសាអគមប្រកាសជាសន្តបុគ្គលនៅថ្ងៃទី26ខែមិថុនាឆ្នាំ1461ដោយសម្ដេចប៉ាពីអូសទី2សន្តីកាតារីណាបានដើរតួយ៉ាងសំខាន់ដើម្បីរក្សាសន្តិភាពរវាងស្ដេចនិងសម្ដេចប៉ាបតើយើងជួយសម្របសម្រួលរវាងអ្នកដតីជាមួយព្រះជាម្ចាស់យ៉ាងពិតប្រាកដយ៉ាងដូចម្ដេចសូមសន្តីជួយឲ្យយើងខ្ញុំគោរពព្រះសាអគមស្រឡាញ់ព្រះសាអគមសុខចិត្តលះបង់អ្វីៗដើម្បីផលប្រយោជន៍របស់ព្រះសាអគមផង